Aku bisa diperhatikanmu, ibu kotor. Saya jangan retikon, mongkel piano sekuai. Kopi perhatikan, kopi congge. ជាតិដោយប៊ូស្ត្រងកែងជង្គង់ដៃជើងបើទោះបីជាខានយូរការឡើងមកវិញក៏នៅតែល្អដែរសម្រាប់សែនចន្ទរតិគុណអរគុណអ្នកកសុំផ្ដល់ទៅនាទីជូនទៅដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការបាទសូមអរគុណកីឡាករបងគោក្រហមសែនចន្ទរតិគុណមកពីប្រទេសរីជានិច្ចកម្ពុជា